ចាសសួស្តីបងប្អូនទាំងអស់គ្នាចាថ្ងៃនេះនាងខ្ញុំចង់បង្ហាញបងប្អូនអំពីរបៀបធ្វើចាស្អឹងចំនីទឹកខ្មុំចានេះស្អឹងចំនីនេះគឺយើងកាប់ប៉ុណ្ណឹងមកចាចាមានចំនួនកន្លះក िलो ហើយទឹកខ្មុំចានេះទឹកខ្មុំនេះនាងខ្ញុំដាក់បីសភាពាយចាទឹកខ្មុំសតនាងខ្ញុំចាក់ពីដបមកបងប្អូនចាហើយយើងមានអំបិលស្ករមួយសភាពាយហើយនឹងទឹកស្អីវនេះនាងខ្ញុំដាក់ពីរសភាពាយចាហើយនេះមានខ្ទឹមសម្រេចហើយនឹង គាត់និយាយបានស្អីចាឥឡូវនេះយើងចាប់ដាក់យកគ្រឿងនេះចាយើងយកទៅបុកចាឥឡូវយើងដាក់ខ្ទឹមសម្រេចគឺយើងដាក់បុកចូលគ្នាបងប្អូន trà lại dương bọc rồi chứ cha bây giờ bắt đầu mới cứ dùng chặt vào đây mà vô cho ăn thì này nó lại lại thì môi là tất cả mà ông ốm lại dương đã trâu là trà đầy mùi nó trà rồi hai dương đã này cứ là dưa bánh bọc mày đó trà dương đã trâu តែនេះហាទឹកខ្មុំទឹកខ្មុំនេះយើងខ្ញុំដាក់បីសៀបាយបងប្អូនចាបន្តមកយើងប្រឡាក់វាចាយើងប្រឡាក់សពមកមានដាក់ទឹកខ្មុំមានក្លិនឈ្ងុយបងប្អូន មុខទឹកដាក់កាន់តែច្រើនគឺកាន់តែឆ្ងាញ់ឈ្ងុយឆ្ងាញ់ណា ចា៎ឥឡូវនេះយើងបានប្រឡាក់រួចហើយចាយើងຕົកស្អាបຕົករយៈពេល1ម៉ោងចាអញ្ចឹងចាំ1ម៉ោងក្រោយចាំនឹងខ្ញុំបង្ហាញបងប្អូនបន្តទៀតចានេះអញ្ចឹងគីនីដែរនឹងខ្ញុំប្រឡាក់មិញហ្នឹងចាຕົករយៈពេល1ម៉ោងហ្នឹងចាឥឡូវនេះយើងដល់ម៉ោងហើយចាបន្តមកនឹងខ្ញុំដាក់ឆ្នាំងស្ទៀះមួយចាចារួចហើយយើងបើកភ្លើង ចាបន្ទាប់មកនឹងខ្ញុំចាក់ព្រៃឆាចូលណាចាយើងទុកព្រៃឆានៅក្បាលនេះមកចាបន្ទាប់មកយើងដួសចាចាន់ទីនីហ្នឹងដាក់មក បន្ទាប់មកយើងប្រែប្រែស្លឹកនោះស្លត់ចុះស្លត់ឡើងណា នឹងចលាត់ទៅទីលានមកបងប្អូនយើងប្រែវាទៅឲ្យវាស្អាតចា៎ចា៎ឡាននេះឡានត្រៀមតែជាប់នៅក្នុងចានដែកហ្នឹងចា៎ឡានហ្នឹងបន្តមកគឺយើងចាក់ទឹកចូល តែដើម្បីចាក់នៅក្នុងមកមករបស់ឈើងជិនីហ្នឹងណាចាញ់ចាក់ទឹកបន្ទិចមកទឹកនោះ লম্ব ៃរបស់ឈើងជិនីហ្នឹងណាឲ្យភុយសាច់ចឹងហ្នឹងហើយឥឡូវនេះយើងចាប់ផ្ដើមដាក់អំបិលចាទឹកស្អីវស្ទ ហើយយើងរងាស់ឲ្យរីងទឹកណាចាបន្ទាប់មកយើងក្រោបចាដើម្បីឲ្យស្អិនដល់ខាងក្នុងសាច់ខាងក្នុងចង្កនីហ្នឹងមានផ្លែកនៅមានឈាមនៅក្នុងចង្កនីហ្នឹងបងប្អូនចាឥឡូវយើងរងាស់វាទឹកចោលសិនណា ជាយើងក្រោធអញ្ចឹងមានរសារបើធ្វើអងបងៗព្រួយយើងខ្លាចវាខ្លាចបានយើងយើងបាទមកគោវា ជាឈ្ងុយមែនតើបងប្អូនចាឥឡូវខ្ញុំគក់មើលសិននេះរសជាតិប្រៃផ្អែមបងប្អូនឆ្ងាញ់បង តែយើងຕົກមួយស្ទុះទៀតណាដើម្បីឲ្យរីងទឹកបន្តិចទៀតចាំនិយាយលើកចែងតាំងហ្នឹងហើយនេះអត់ចាំនិយាយទឹកឈុំហ្នឹងចាំក្រោយហ្នឹងបានច្អត់ហ្នឹងណាបងប្អូនឈ្ងុយមែនតើអូខេហើយឥឡូវខ្ញុំកាត់ដាំបិទគ្រឿង យើងអឺឌូរដាក់ចានមកណាចាយើងអថែមជីបន្លសពីបេសស្លឹកទៀតណាបងប្អូនដើម្បីបន្ថែមសុខានុភាពរបស់គេដែរល្អមើលហើយនឹងឆ្ងុយឆ្ងាញ់បន្ថែមទៀតចា ហើយឡើយនេះជាអង្គចិនីទឹកខ្មុំរបស់នាងខ្ញុំចា៎ដល់នាងខ្ញុំបានធ្វើរួចហើយចា៎ហើយនាងខ្ញុំអរគុណដល់បងប្អូនដែលតាមដានទស្សនាវីដេអូរបស់នាងខ្ញុំជម្រាបលាបាយបាយ